សួស្តីអ្នកទាំងអស់គ្នាតែតកមករយៈធំនេះអត់បានផុសវីដេអូអីចែកចំណេះដឹងទៅអ្នកទាំងអស់គ្នាហើយយប់នេះខ្ញុំបង្ហាញបន្តិចខ្ញុំមានអូម៉ែតមួយហើយខ្ញុំមានទូរស័ព្ទអស់ថ្មមួយតាមពេលត្រូវមានថ្មខ្លះបានสนุกបង្ហាញតែមិនអីទេខ្ញុំមាន power bank មួយអ្នកទាំងអស់គ្នាប្រហែលជាប្រើ power bank ទៅយូរទៅមានបញ្ហាដូចខ្ញុំគឺ power bank ហ្នឹងសាកថ្មពេញប៉ុន្តែដល់ពេលយកមកសាកទូរស័ព្ទពីមុនខ្ញុំសាក5 6ដងអីគឺបានតែឥឡូវវាស្រាប់សាកពេញសាកបានតែ3ដងអញ្ចឹងប្រកាសជាមានបញ្ហាអីហ៎អញ្ចឹងខ្ញុំចាប់ផ្ដើមគាស់ power bank សូមបញ្ជាក់ណាខ្ញុំអត់ recommend ឲ្យគាស់ទាំងអស់គ្នាទេពីព្រោះគាស់អាចខូចអាចអត់ខូចហើយវាតាម power bank ទៀតស្គាល់ថា power bank ខ្ញុំនេះគាស់ទៅយើងអាចផ្លាស់ប្ដូរថ្មបានពីព្រោះថ្មវាជាប្រភេទចេះអញ្ចឹងនេះគាស់ខ្ញុំការគាស់របស់ខ្ញុំគឺអូខេអត់អីទេប៉ុន្តែការគាស់របស់ខ្ញុំមិនមែនថាអត់ទាំងអស់ទេណាមានបញ្ហាដែរខ្ញុំគាស់បាក់ជើងមួយដែរអូខេត្រឡប់មកវិញរឿងយើងpower bank អ្នកទាំងអស់គ្នាមើលថ្មគឺ99ពេញ99% ពេញប៉ុន្តែយើងសាកគឺឆាប់អស់អញ្ចឹងមក show បាយថ្មទាំងអស់នេះវា2 4 6 8 cell អញ្ចឹងប្រកាសជាមានថ្មមួយណាដែលវាមានបញ្ហាខូចអញ្ចឹងយើងធ្វើមិនដឹងថាថ្មមួយណាខូចអញ្ចឹងមានជំរឿសគឺដកវាចាក់ចេញមកសិនអញ្ចឹងឧទាហរណ៍ខ្ញុំដកថ្មទាំងអស់ចេញបញ្ជាក់ទាំងអស់គ្នាបន្តិចណាថ្មនេះគឺមានកម្លាំងភ្លើងខ្លាំងខុសពីថ្មពិលយើងធម្មតាហ្នឹងថ្មពិលយើងធម្មតាកម្លាំងភ្លើងទូចទេតែនេះវាកម្លាំងភ្លើងខ្លាំងណាស់វាអាចបើសិនជាអ្នកចេះបង្ហាញអ្នកទាំងអស់គ្នាបន្តិចថ្មនេះគឺអ្នកទាំងអស់គ្នាឃើញគូតក្បាយដូចគ្នាតែយើងសង្កត់ដោយកលៈនេះតិចយើងប្រយ័ត្នក្នុងការប្រើបើសិនយើងអត់មានជំនាញទេប្រើខុសពោកម្លាំងផ្ទុះវាត្រឹមមេដៃអ្នកទាំងអស់គ្នាគឺអាចកំទេចបានអូខេយើងមើលម្ដងទៀតគឺនេះមានអូម៉ែតមួយខ្ញុំកាច់មកកន្លែងវាស់វ៉ុលអ្នកទាំងអស់គ្នាឃើញវ៉ុលគឺស្រូអញ្ចឹងខ្ញុំចាប់ដើមវាស់អញ្ចឹងខ្ញុំដឹងថាហាណាពោបោកពោដកអញ្ចឹងខ្ញុំហានេះដកអញ្ចឹងអូខេខ្ញុំចាប់ពោជប់នេះខ្ញុំចាប់ពោដកបោករកកន្លែងសោកសិនអ្នកទាំងអស់គ្នាឃើញជប់អត់ដិតឃើញ3វ៉ុល8 3វ៉ុល7បាទថ្មនេះថនចម្លើយរបស់គេគឺថ្មនេះគឺចុកខ្សោយពីព្រោះថ្មប្រភេទយូត្រាហ្វាយនេះគឺពេលសាក់ពេញគឺថ្មហ្នឹងត្រូវមានកម្លាំងភ្លើងគឺ4វ៉ុលគត់ឬក៏4វ៉ុល.2តែដល់ពេលធ្លាក់សាក់ 100% វាតែវាបាន3វ៉ុល8 3វ៉ុល7អញ្ចឹងបានថាកម្លាំងវានៅសល់ 50% ប៉ុន្តែអានេះគ្រាន់តែជាជំហានដំបូងអញ្ចឹងដើម្បីឲ្យដឹងថាកម្លាំងដែលវាសល់ពិតប្រាកដហ្នឹងគឺប្រមាណអញ្ចឹងយើងចាប់ផ្ដើមដោតសាក់អូខេ
អ្នកទាំងអស់គ្នាមើលខ្ញុំយកទៅដាក់នៅក្បែរនេះស្នុក3 វ៉ុល 8 ដែលនេះខ្ញុំចាប់ខ្សែមកអូខេចឹងនៅពេលខ្ញុំចុចសាកចឹងវាចាប់ផ្ដើមជប់នេះតើដល់ខ្ញុំចាប់ចុចសាកភ្លាមវ៉ុលមិនធ្លាក់មក3.4 បញ្ជាក់ថាថ្មនេះគឺនៅសល់គុណភាព 3.4 នេះគឺនៅសល់គុណភាពសាក់ភ្លើងតែ 5% ទៅ 10% ទេពីព្រោះបើសិនជាថ្មនេះដោតចុចសាកភ្លាមវានៅតែ 3.7 3.8 បានគុណភាពវាសល់ 70% អីដែរពីព្រោះថ្មនេះវាមាននិយាយរួមវាមានកម្លាំងវាប៉ុណ្ណឹងមែនប៉ុន្តែដល់ពេលយើងដោតទៅឃើញធ្លាក់មកទៅ 3.4 ឥឡូវធ្លាក់ 3.3 ហើយអញ្ចឹងនៅពេលធ្លាក់ដល់ 3.2 គឺអស់ភ្លើងលេងបានថ្មនេះគឺលែងកាន់ភ្លើងហើយអញ្ចឹងយើងអាចរកចម្លើយបានថាថ្មមួយគ្រាប់នេះត្រូវបោះចោលអូខេ forget it ទៅពីព្រោះមើលវាមានភ្លើងសាកមែនប៉ុន្តែមើលតើចាប់ភ្លាមវាសល់52 ក្រៀមអានេះសល់តែ 3.3 ចាំមើលសល់ 3.2 គឺថ្មនេះអស់ហើយអញ្ចឹងខ្ញុំចង់បញ្ជាក់តិចចំពោះថ្មប្រភេទនេះគឺពេលអស់ភ្លើងគឺនៅចន្លោះពី 3.1 3.2 3.3 ទៅតាមប្រភេទដែរណាទៅតាមរោងចក្រផលិតតែនៅពេលសាក់ថ្មពេញគឺកម្លាំងភ្លើងវាមាន3.9 4 និង 4.1 4.2 អញ្ចឹងនេះអ្នកនរគ្នាឃើញ 3.2 អស់ថ្មបាត់ភ្លើងអញ្ចឹងយើងអាចរកឃើញថាក្នុងចំណោមសែលហ្នឹងមួយណាអស់ថ្មហើយថ្មទាំងអស់នេះមធ្យោបាយតេស្តគឺយើងតេស្តដូចគ្នាតេស្តម្ដងមកគ្រាប់តើអូខេយប់នេះតែក៏មានតែប៉ុណ្ណឹងចែកចាយអ្នកទាំងអស់គ្នាទេសាគេអត់លួងក៏មានចេញមិនតិចមកវីដេអូមិនជួយចែករំលែកទាំងអស់គ្នាបញ្ជាក់បន្តិចទៀតថា power bank ទាំងអស់មិនប្រកាសថាសិតតែប្រើថ្មUltra power ហ្នឹងទេខ្លះគេប្រើជាថ្មកញ្ចប់ស្បោងច្រកណាអញ្ចឹងអាថ្មប្រភេទហ្នឹងបើសិនជាអញ្ចឹងមែនត្រូវបើវាលែងកាន់ភ្លើងអញ្ចឹងមែនត្រូវដកអាថ្មហ្នឹងបោះចាស់ឲ្យកំងពីអ៊ីនធឺណិតមកយកមកដាក់ដូរព្រោះអាហ្នឹងមកកញ្ចប់វាគឺមកប៉ុណ្្នឹងហ្មងអត់ជាថ្មចេះទេហើយបញ្ជាក់មួយទៀតអាថ្មចេះអ្នកទាំងអស់គ្នាអាចទៅរកទិញនៅអូស័យបានថ្មអញ្ចឹងនៅពេលនេះដូចខូចចេះស្អែកនេះខ្ញុំទៅអូស័យទិញមកគ្រាប់យកមកដូរចោលហើយនេះឃើញអ្នកទាំងអស់គ្នា 3.1 អស់ភ្លើងបាត់អូខេបាយបាយអ្នកទាំងអស់គ្នាសំណាងល្អ